សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងឯងខ្ញុំ The Beta KH ហ្នឹងឯងថ្ងៃនេះប្លែកបន្តិចដាក់បកាត់ពូជខ្វែងដាំបូនីម៉ូជាមួយចូលចំព្រះនីម៉ូដាំបូហ្នឹងឯងហើយតែខ្ញុំដាក់ដាំបកាត់នៅក្នុងកំប៉ុង5លីត្រកំប៉ុងដែលយើងក្រោមត្រីហ្នឹងឯងព្រោះអត់មានកន្លែងដាក់ខ្ញុំសាកល្បងមើលហើយឃើញជោគជ័យមែនហ្នឹងឯងជោគជ័យបានជោគជ័យហើយច្រើនបានបងច្រើនហើយខ្ញុំដកញីចេញដូចជាធម្មតាអញ្ចឹងហ្នឹងឯងពេលតែកាត់ហើយបានពងយើងដកញីចេញហើយយើងទុកឈ្មោះឲ្យវានៅថែកូនហ្នឹងឯងហើយចំពោះនេះវាចាប់ដើមញាស់តិចតិចហ្នឹងឯងបានផលដាក់ហ្នឹងឯងហ្នឹងឯងហើយអានេះវាចាប់ដើមញាស់អស់ណាហើយផាជាមួយអាទិត្យអីហ្នឹងខ្ញុំផ្ទេរទៅកន្លែងធំហ្នឹងឯងហើយផាជានឹងមានវីដេអូអាខោខោទៀតហ្នឹងឯងព្រោះនេះមានតែប៉ុណ្្នឹងហ្នឹងឯងអូខេមានតែប៉ុណ្្នឹងគ្រឹកជោគជ័យបានកូនជឿនហើយអរគុណច្រើនហើយបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនានៅវីដេអូមកចំអូខេជំរាបលាបាយបាយសុខសប្បាយទាំងអស់គ្នា